OK សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូ vlog ថ្មីនេះ vlog ហ្នឹងយើងមកដាក់ជីម្រេចតែឥឡូវមកឲ្យមើលផ្លែល្ហុងតិចសិនល្អពេកកាប់ដើមចោលនៅតែបែកមែកមកដោះវិញហ្នឹងអូ មាញ់រុញលមករៀងហត់តិចបាទនេះយើងមានជីគេ15 15 3ដងនេះហើយហ្នឹងអាជីទៅគេជីខ្លះមេ ជីសរីរាង្គ ជីត្រីរឿងអីទៀត ជីអឺស្អីហ្នឹងស្អីស្អីណា ជីគីមីដល់ បាទ ជីគីមីហើយនិងជីធម្មជាតិគេទៅនិយាយចំមានពីរមុខលាយចូលគ្នាទៅលើរៀបចំលាយជីបាទចាំពេលថ្ងៃថតអាត្រេនដាំហើយថ្ងៃមុននោះមើលនេះដីនឹងល្អហើយវាត្រេនប្រព័ន្ធប៉ុណ្ណាណៃបាទនេះអានេះក៏ត្រេនធំដែរនេះហើយនឹងល្ហុងសិតតែល្អម្ទេសក៏ល្អដែរតោះនេះនិយាយទៅយើងមានជីសអឺជីស ជីត្រីរៀងខ្មែរអង្គរហើយនឹងអឺជីគីមីមួយបាវកន្លះអាជីត្រីរៀងហ្នឹងពីរបាវកន្លះធ្វើម៉េចយើងលាយចូលគ្នាទៅយកទៅបាច់ទៅតាមគល់គល់ម្រេចឲ្យបឺតជីឲ្យវាមានផ្លែអញ្ចឹងណានេះនេះចាប់ដើមផ្កាហើយតែដាច់ឆ្នាំឆ្នាំក្រោយបានបេះទៀតហើយឥឡូវខែ7 តម្រាំដល់ខែ2អីវា5ខែយើងល្បាក់5ខែទៀតបានបេះទៀតហើយនេះហត់អត់មេ តែខ្មោះ លាសាយបាទនេះមេមេឥឡូវយើងថតអស់ហើយក៏ដើរបាច់អត់បានថតនេះគឺដំណាក់កាលលាយជីយើងលាយលបាយវាសពសាច់អញ្ចឹងជីធម្មជាតិ2បាវអាជីក្បាលក្បីនេះអឺក្លាស់បាវយើងលាយវាដូចស៊ីម៉ង់លាយជាមួយនឹងខ្សាច់ហ៎ឲ្យឆ្ងាញ់ដូចនំប៉័ងដាក់សាច់ហ៎ និយាយចំយើងលាយវាឲ្យឆ្ងាញ់សិនមកចាំយើងយកទៅឲ្យម្រេចហូបម្រេចហូបទៅម្រេចមានផ្លែយើងយកម្រេចយកទៅលក់វិញចឹងណាOK រើសរើសអឺត្រណាបាច់ជីបាច់បាច់ឃើញត្រេនជ្រុះមួយប្រេះបានហូបទៀតដល់នេះហើយបេះអស់ហើយតែនៅរៀងស្ទើរជាងគេនៅសល់ ឥឡូវជ្រុះបាត់OK មេមេដាក់លេខបាច់ញ៉េះដែរហ្នឹងណា គេដាក់ដឹកនេះបើស្ពាយហ៎នេះមកចុកដៃជួយបាក់ដៃទីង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 នេះមើលប្រទេសធម្មជាតិល្អណាស់លក្រហមល្អហើយក្រហមក៏មានសក៏មាន បៃតងក៏មាននេះ3 4ដើមនៅនោះទៀតនោះ បាទល្អល្អពេកឃើញអត់យកមកផ្លែគេហាប្រជាបែកបាក់ត្រូវទៅមុខឬដើរថយក្រោយ រួងម្ដាយអូនដៀលបងថាក្របីមាន OK vlog ដាក់ជីយើងចិត្តចប់ហើយនេះដាក់ជីដូចថានេះគល់ម្រេចចឹងយីដាក់ពីមុខគល់ចឹងម្ដាយម្ដាយបានហើយសល់ប៉ុន្មានចលង4ចលង OK រួចរាល់មួយដៃ nice រួចរាល់ហើយចឹងយើងទៅលាងដៃលាងអីឲ្យស្អាតរៀបចំជីយើងនៅសល់មិញយកផ្ទះវិញបេះទេបេះល្ហុងមានត្រេនមួយហើយទៅបេះអឺផ្លែក្រូចទឹកហូបពេលថ្ងៃនេះមកក្រូច ហើយជ្រុះនេះចោលហើយពាក់វាជាគ្រប់នេះអឺចោលខ្លះវាហូបសាច់វាអត់ស្មើវាខ្លះឆ្ងាញ់ខ្លះឆ្ងាញ់តែឥឡូវដោលបេះយកហូបទុកហូបពេលថ្ងៃញ៉ានេះមកមួយនេះយ៉ាអត់ចេញទៅបោអស់ នេះពីរនេះមកមកនេះដឹបអត់ជិះទេពីបីយ៉ាមកទាំងពីរ okay បាន3ផ្លែតោះ3ផ្លែហ្នឹងមកមកបានអានងហងក្រើចទីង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 ខ្ញុំចេកក៏ល្អល្អដែរ เขาដាក់ពីលើនឹងមុនហើយ ហ្នឹងដេញពីលើទៅក្រោមរៀងធូរដើរ មុន okay អ្នកទាំងអស់គ្នានេះគឺកូនត្រេនដែលដាំថ្ងៃមុននេះដោះហើយដឹងតែដោះ100%នោះសិតតែដោះទាំងអស់នោះមិនអត់ដោះទេឃើញអត់ជួរទៅក្រៅទាំងអស់ថ្ងៃមុន14ដើមអញ្ចឹងនេះមើលឃើញអត់មេឃភ្លៀងហើយស្រស់ញឹមប្រហើយអូមាញ់អត់បានលឺថតចាប់ប្រអត់មាញ់ផ្លេចស្បែកជើងនៅលើបាទឥឡូវបញ្យោហើយជិះលផុតស្កាហ្នឹង ឡើយចុះទៅវិញហ៎បាទ Let's go អូប្លុកថ្ងៃនេះជាប់មេសីថតជាប់មេសី ណា កម្រថតជាប់10ឆ្នាំអីថតជាប់ម្ដង មនុស្សមនុស្សអត់ទេ បាយបាយប្លុកហ្នឹងមួយ បាយបាយ ប៉ុណ្ណឹង ប៉ែ